بسم الله الرحمن الرحيم السلام عليكم ورحمة الله وبركاته បងប្អូនអ៊ីស្លាមជាទីស្រឡាញ់ជាខែប៉ុណ្ណាផលបុណ្យ3ធំធំពីអល់ឡោះ سبحانه وتعالى បានឃ្លាតឆ្ងាយពីយើងទៅហើយផលបុណ្យទាំង3នោះមានតែនៅក្នុងខែរ៉ម៉ាឌនតែប៉ុណ្ណោះខែផ្សេងផ្សេងគឺគ្មាននោះទេបងប្អូនតើដឹងទេថាផលបុណ្យ3ធំធំនោះជាអ្វីទៅនោះគឺនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានមានប្រសាសន៍ថាទី1 من صام رمضان إيمانا واحتسابا غفر له ما تقدم من ذنبه នប៊ីគាត់ថាអ្នកណាដែលបានបួសនៅក្នុងខែរ៉ម៉ាឌនពេញតែម្ដងដោយមានជំនឿនឹងចង់បានផលបុណ្យពីអល់ឡោះតាអាឡានោះសង្ឃឹមចង់បានផលបុណ្យនោះអល់ឡោះ سبحانه وتعالى غفر له ما تقدم من ذنبه អល់ឡោះនឹងអភ័យទោសរាល់ទោសកំហុសរបស់គេដែលគេបានធ្វើខុសកន្លងមកទី1ទី2នប៊ីគាត់ថា من قام رمضان إيمانا واحتسابا غفر له ما تقدم من ذنبه ទី2នេះគឺនប៊ីគាត់ថាអ្នកណាដែលបានបញ្ឈរសម្បាយ៉ាងតារវ៉េះជាមួយអ៊ីម៉ាំក្នុងខែរ៉ម៉ាឌននេះដែលមានជំនឿនឹងចង់បានផលបុណ្យពីអល់ឡោះតាអាឡានោះអល់ឡោះ سبحانه وتعالى នឹងអភ័យទោសរាល់ទោសកំហុសរបស់យើងដែលធ្វើខុសកន្លងមកនេះគឺផលបុណ្យទី2ធំធំទី3នោះនប៊ីគាត់ថា من قام ليلة القدر من قام ليلة القدر إيمانا واحتسابا غفر له ما تقدم من ذنبه នប៊ីគាត់ថាអ្នកណាដែលបានបញ្ឈរសម្បាយ៉ាងនៅក្នុងយប់ឡៃតុលកដារដែលមានជំនឿនឹងจะបានផលបុណ្យពីអល់ឡោះតាអាឡានោះនោះអល់ឡោះ سبحانه وتعالى ប្រកាសជាអភ័យទោសរកកំហុសរបស់គេដែលគេបានធ្វើខុសកន្លងមកយ៉ាអល់ឡោះបងប្អូនហាឌីសទាំង3នេះផលបុណ្យធំៗទាំង3នេះគឺមានតែក្នុងខែរ៉ម៉ាឌនតែប៉ុណ្ណោះខែផ្សេងផ្សេងយើងមើលចោលបងប្អូនគឺគ្មាននោះទេគ្មាននោះទេគឺមានតែក្នុងខែរ៉ម៉ាឌនតែប៉ុណ្ណោះដូច្នេះហើយផលបុណ្យទាំង3នេះយើងក្លេកមើលចុះបងប្អូនបានឃ្លាតឆ្ងាយពីយើងបាត់ទៅហើយអ្នកខ្លះបានធ្វើវាកន្លងមកនោះខែរ៉ម៉ាឌននោះដែលមានជំនឿសង្ឃឹមចង់បានផលបុណ្យពីអល់ឡោះតាអាឡារាល់យប់រាល់ពេលវេលារបស់គេគឺគេសម្បាយ៉ាងបួសដែលមានជំនឿអត់ធ្មត់បិទបទរបស់គេទុកកំហឹងរបស់គេពួកគេខំសុកកូរ៉ានខំទូអាសម្បាគីមុលឡៃលអ៊ីកាហ្វសុកកូរ៉ានចាប់ពី3ដងយ៉ាអល់ឡោះពួកគេនោះហើយអ៊ីនសាអល់ឡោះគឺជាអ្នកដែលទទួលបានផលបុណ្យ3ធំធំនេះក៏ប៉ុន្តែផ្ទុយទៅវិញបើសិនជាណាអ៊ូស៊ុប៊ីឡាបើសិនជាពួកគេមិនអើពើនោះទេនៅ3ចំណុចនេះធំធំនេះនោះគឺប្រកាសជាស្ដាយក្រជាមិនខានក៏ប៉ុន្តែបងប្អូនមិនអីនោះទេនៅមានទៀតក្នុងខែសាវ៉ាល់នេះក្នុងខែនេះទោះបីជាយើងធ្វេសប្រហែសខែរ៉ម៉ាឌនក៏ដោយយើងនឹងមាន6ថ្ងៃទៀតគឺប៊ូសុនណិតនៅក្នុងខែសាវ៉ាល់នេះនោះប្រៀបដូចជាយើងបានប៊ូមួយឆ្នាំពេញតែម្ដងនប៊ីគាត់ថាម៉េច من صام رمضان ثم أتبعه ستة من شوال كان كصيام الدهر كان كصيام الدهر នប៊ីគាត់ថាអ្នកណាដែលបានបួសក្នុងខែរ៉ម៉ាឌនពេញតែម្ដងដែលមានជំនឿចង់បានផលបុណ្យពីអល់ឡោះតាអាឡានោះគេបានបួសក្រុមតតចាប់ហើយមិនតែប៉ុណ្ណោះក្នុងខែសាវ៉ាល់នេះក្រោយរយៈមួយថ្ងៃនេះគេបានបួស6ថ្ងៃសុនណិតទៀតបួសសុនណិត6ថ្ងៃទៀតខែសាវ៉ាល់នេះនោះគេប្រៀបដូចជាគេផលបុណ្យរបស់គេប្រៀបដូចជាគេបានបួសមួយឆ្នាំពេញតែម្ដងយ៉ាអល់ឡោះបងប្អូននេះគឺជាឱកាសចុងក្រោយរបស់យើងនៅតែមានឱកាសទេអញ្ចឹងអ៊ីនសាអល់ឡោះយើងព្យាយាមបួសសុនណិតខែសាវ៉ាល់6ថ្ងៃនេះទៀតនោះនោះយើងប្រៀបដូចជាយើងបានបួសមួយឆ្នាំពេញតែម្ដងបួសចុះបងប្អូនជាយើងបួសចុះបួសសាវ៉ាល់6ថ្ងៃខែសាវ៉ាល់នេះយើងគួរតែបួសសងហ្វរឌូជាមុនសិនបើសិនជាយើងជំពាក់នៅជំពាក់ខែរ៉ម៉ាឌនយើងមិនទាន់បួសសងទេនោះជំពាក់1ថ្ងៃ2ថ្ងៃ3ថ្ងៃ6ថ្ងៃ10ថ្ងៃក៏ដោយយើងត្រូវបួសសងសិនយើងគួរតែបួសសងហ្វរឌូឲ្យចប់សិននោះយើងអាចទៅបួសសុនណិត6ថ្ងៃនៅខែសាវ៉ាល់នេះបានដោយសារនប៊ីគាត់ថាម៉េចអ្នកណាឲ្យបានបួសបានបួសខែរ៉ម៉ាឌនហើយនោះហើយគេបានទៅបួស6ថ្ងៃខែសាវ៉ាល់ទីនោះ នោះគេប្រៀបដូចជាគេបានបួសមួយឆ្នាំពេញតែម្ដងយើងចង់បួស6ថ្ងៃក្រោយពីរយ៉ាឲ្យមួយថ្ងៃជាប់ជាប់គ្នាក៏បានដែរ6ថ្ងៃជាប់ជាប់គ្នាក៏បានដែរឬក៏យើងចង់បួស6ថ្ងៃសុណាត់សាវ៉ាល់នេះចង់បួសមួយថ្ងៃជប់មួយថ្ងៃបួសមួយថ្ងៃជប់មួយថ្ងៃក៏បានដែរធ្វើយ៉ាងណា6ថ្ងៃខែសាវ៉ាល់នេះយើងចង់បួសធ្វើយ៉ាងណាក្នុងមួយខែសាវ៉ាល់ពេញនេះបួសថ្ងៃណាក៏បានដែរធ្វើយ៉ាងណាឲ្យគ្រប់6ថ្ងៃក៏បានដែរឬក៏ចង់បួសតបតបគ្នាក៏បានដែរនេះហើយគឺជាផលបុណ្យដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាផ្ដល់ឲ្យអ្នកដែលគេព្យាយាមតែប៉ុណ្ណោះ។